ជំនាបសួរអ្នកទាំងអស់គ្នាក្នុងថ្ងៃនេះគឺយើងចាប់ដើមរៀនពាក្យថ្មីជាភាសាថៃបបប្រែជាភាសាខ្មែរក្នុងថ្ងៃនេះគឺយើងមានពាក្យចំនួន7ដែលដំបូងគឺការទិស័យពាក្យជាភាសាថៃកដាលគឺការទិស័យស៊ីងក្នុងការអានអក្សរថៃរបៀបក្នុងការអានអក្សរថៃណាហើយចុងក្រោយគឺការបបប្រែជាភាសាខ្មែរអត្ថន័យជាភាសាខ្មែរពាក្យទី1បងយើងគឺពាក្យថាហហ ប្រែថាបាក់ឬក៏បំបាក់គឺសំដៅទៅលើឧទាហរណ៍ថាយើងកាច់របស់អីមួយឲ្យបាក់ចឹងណាអញ្ចឹងពាក្យថាហប្រើថាបាក់ឬក៏បំបាក់ហប្រើថាបាក់ឬក៏បំបាក់ពាក្យបន្ទាប់ពាក្យទី2របស់យើងគឺអានថាស៊ើមសាងស៊ើមសាងបកប្រែថាពង្រឹងពង្រឹងការពង្រឹងអ្វីមួយឲ្យរឹងមាំអីចឹងទៅណាពាក្យថាពង្រឹងភាសាថៃគឺស៊ើមសាង เสริมสร้างเสริมสร้างประทับปุงรึเปียទី3คือเปียថាหยุดหยุดเดียวนี้ชอบឥឡូវនេះអញ្ចឹងเปียថាយុទ្ធប្រែថាឆប់ឬក៏បិញឆប់យុទ្ធប្រែថាឆប់ឬក៏បិញឆប់หยุดเดียวនេះណាបើថាអូថាគេឲ្យថាគេឲ្យយើងឆប់ឥឡូវនេះឆប់ដាវថាថាយើងពុំដើរទៅមុខអីចឹងទៅគេថាหยุดเดียวនេះណាបើថាឆប់ឆប់ឥឡូវនេះភ្លាម អញ្ចឹងពាក្យថាយុទ្ធប្រែថាឈប់ឬក៏បិញឈប់ពាក្យទី3ទី4គឺពាក្យថាកោ9ប្រែថាឈៀនឬក៏ឈពទៅមុខកោណាអីចឹងទៅចុះពាក្យថាកោប្រែថាឈៀនឬក៏ឈពទៅមុខពាក្យចុងក្រោយគឺពាក្យថាភយុភយុបកប្រែថាស្នៈនៅភយុស្នៈនៅគឺសំដៅទៅលើការស្នៈនៅអឺ ឃុំខមណាមួយឬកន្លែងណាមួយការស្នាក់នៅកន្លែងណាមួយអីចឹងទៅណាអញ្ចឹងពាក្យថាស្នាក់នៅភាសាថៃគឺផយូផយូហបឬកបំបហប្រែថាបឬកបំបសើមស្ាងសើមស្ាងគឺពង្រឹងយុទប្រែថាឆប់ឬកបញ្ឈប់កាវប្រែថាឈានឬកឈប់មុខឈប់ទៅមុខផយូស្នាក់នៅ សូមស្លាត្រំប៉ុណ្ណេះសូមអរគុណសូមជម្រាបលា